ើកសង្ឃីនគុណខ្មែរប្រងព្រៀប្រគួនគូទី1គឺជាគូប្រគួនលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទទឹកទី1 Round 1សូមបញ្ជាក់ទស្សនិកជនម្ដងទៀតបានជ្រាបថាសម្រាប់គូមិត្តភាពអន្តរជាតិយើងចំនួន2គូបាទគូដុំកៅដានេះមួយគូហើយនឹងគូឡុងសុភីក្រោយនេះមួយគូបាទសិនជាកលាករមួយរូបណាប្រកួតបានជ័យជំនះបាទមិនថាឈ្នះដោយពិន្ទុឬឈ្នះដោយសន្លប់ទេគឺក្រុមហ៊ុនភេសជ្ជៈបើកម្លាំងវើកនឹងផ្ដល់ប្រាក់ឧបត្ថម្ភចំនួន60ម៉ឺនរៀលជូនកលាករដែលទទួលបានជ័យជំនះបាទនេះគឺជាប្រាក់ទឹកចិត្តបាទច្រើនដែរ150ដុល្លារអញ្ចឹងសម្រាប់កលាករដឹងតែប្រឹងហើយបាទទាំងដុំកៅដាទាំងគ្រៀងក្រៃបាទតែពីរនាក់នេះធ្លាប់ជួបគ្នាហើយបាទគឺជួបគ្នាឈ្នះចាញ់ឈ្នះចាញ់ទេបាទឈ្នះម្នាក់ម្ដងបាទឥឡូវថ្ងៃនេះជួបគ្នាទៀតហើយបាទនិយាយទៅគ្រៀងក្រៃទស្សនិកជនដឹងហើយតម្រងវាយរបស់គ្រៀងក្រៃនេះគឺនិយាយទៅវាយក្បាច់តែម្ដងមិនគេហៅថាមិនសម្រុកពេកហើយក៏មិនថយពេកដែរបាទចាំតែស្រង់ទេបាទតែមួយមួយធ្ងន់ណាគ្រៀងក្រៃនេះបាទដុំកៅដានេះសម្រុកហើយបាទអញ្ញាកដាកាត់ដីគឺឡៅស៊ីណាតបាទដុំដៅកុំដៅដុំកៅដាគេថានៅក្នុងបង្គុលក្រហមបាទចូលមកដល់កៅដាគឺបាទបលែងរន្ទះជើងប្រហែលជើងហើយប៉ុន្តែគ្រៀងក្រៃមិនទាន់តបតដល់ហើយទេបាទប្រហែលជាចាំទឹកទី2មើលទៅបាទមួយមួយទាត់ឆ្វេងទាត់ស្ដាំរបស់កៅដាបាទកៅដាជាអ្នកបដាលមកពីស្រុកជើងព្រៃខេត្តកំពង់ចាមបាទបាទទាត់មកជើងឆ្វេងរបស់គ្រៀងក្រៃសងស្ដាំមកជើងវិញរបស់កៅដាហើយក៏បានមកដៃទៅតាមដែរបាទធាក់ឆ្វេងមួយចេញគ្រៀងក្រៃចូលបាទតរិចឆ្វេងស្ដាំទាត់កាត់មួយកាត់សងវិញពីគ្រៀងក្រៃមកវិញបាទបាទកពស់ប្របិនគ្នាបាទ1.72ម៉ែត្រដូចគ្នាបាទកៅដាឆ្មក់កែងមួយប៉ុន្តែមិនចំពេញទេមកជើងស្ដាំចូលចកេះរាក់ឆ្វេងសងកៅដាបាត់ពិសោធន៍102ដងគ្រៀងក្រៃបាត់ពិសោធន៍132ដងខុសគ្នា30ដងអញ្ចឹងមានន័យថាគ្រៀងក្រៃសិះច្បងកៅដាហើយបាទបាទតែប្រកួតមុនគឺសិះច្បងហើយស្ដាំមកដៃរបស់គ្រៀងក្រៃបាទគ្រៀងក្រៃនេះបាទមកកាន់សង្វៀនរបស់យើងមកធ្វើការប្រកួតនៅសង្វៀនរបស់ទូទួលបាយ័នច្រើនណាស់បាទច្រើនដងហើយបាទមានឈ្នះមានចាញ់ថាឲ្យគ្រៀងក្រៃសឡប់មិនមានទេបាទមិនងាយទេគ្រៀងក្រៃនេះបាទបើថាចាញ់ដល់អាញាកដារាប់បាក់បៃធំពេកអីហ្នឹងមានបើថាគ្រៀងក្រៃសឡប់អត់ទាន់ឃើញទេបាទនៅសង្វៀនរបស់ទូទួលបាយ័នបាទបាទទាត់អូយមកកៃស្ដាំបាទមកកៃស្ដាំរបស់គ្រៀងក្រៃបាត់បាទអុកគូទឹះចាប់ទឹកទី1បាទចាំមើលទឹកទី2ទឹកទី2 Round 2បាទទឹកទី2ទៅហើយយ៉ាងណាក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលដល់ម្ចាស់អุปធម្មធំដោយភេសជ្ជៈកម្លាំងវើកជំនួយការចងចាំបង្កើនធម្មពលនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះ I Wonder Fun Cambodia Water ទឹកបរិសុទ្ធកម្ពុជាទឹកបរិសុទ្ធកម្ពុជាបន្សុទ្ធគ្រប់ដំណក់សម្រាប់ពិសាដើម្បីសុខភាពនឹងឆុងទៅដោះគោបាទឥឡូវបន្តការប្រកួតទៀតគ្រៀងក្រៃដុំកៅដាន
នេះទាត់ឆ្វេងរបស់កែដាទាត់ស្ដាំម៉ូរបស់គ្រៀងក្រៃញ៉ែញ៉ែដូចគ្នាអ្នកបញ្ជានៅក្នុងការប្រកួតគូនេះគឺលោកឡាវសេណាវាស្ដាំម្ដាយរបស់កែដាស្ដាំម្ដាយគ្រៀងគ្នាឡើងជង្គង់របស់កែដាឡើងជង្គង់របស់គ្រៀងក្រៃកោះកែមួយរបស់កែដាល្អមែនទែនវាពោះម្ដាយរបស់កែដាគ្រៀងក្រៃដើរចូលអូយក្រសេឆ្វេងម្ដាយនេះក្រត់តែត្រេតទេអត់បញ្ហាទេសម្រាប់គ្រៀងក្រៃបាទបងប្អូនដែលចូលខមមិនថាគ្រៀងក្រៃប្រហែលខែមុនជាមួយយាយនៅណាចាត់បាយហើយថ្ងៃនេះជាមួយនឹងដុំកែដាប្រយ័ត្នចាត់បាយតែមិនសំខាន់ទេសំខាន់ប្រកួតជាក់ស្ដែងបងប្អូនទស្សនិកជនធាក់មួយជើងធាក់មួយជើងទៀតឆ្វេងម្ដាយរបស់គ្រៀងក្រៃតើចូលតាត់ស្ដាំមួយស្ដាំសងវិញរបស់គ្រៀងក្រៃតន់ចិត្តឈានចូលដល់ទឹកទី2ដែរហើយធាក់មួយជើងរៀតដើរចូលញ៉ាក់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 បោះជង្គង់មួយរៀតអត់ដល់ឆ្វេងស្ដាំរបស់គ្រៀងក្រៃវាយស្ដាំម្ដាយសងមកកែដាបាត់កែងម្នាក់មួយកែដាតាត់ស្ដាំម្នាក់មួយជើងវាយស្ដាំម្ដាយទៀតរបស់កែដាញ៉ាក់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 វាយស្ដាំម្ដាយទៀតរបស់កែដាបាទទឹកទី2ចិត្តបញ្ចប់ហើយសម្រាប់អ្នកទាំងពីរទាត់ស្ដាំមួយល្អមែនតើគេថាទាត់បាត់បាទយកខ្មងទាត់មិនទាត់ចុងជើងទេឆ្វេងម្ដាយក្រសេញ៉ាក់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 បាទវាយមួយទាត់ស្ដាំមួយសងរៀងខ្លួនទាត់ឆ្វេងសងរបស់គ្រៀងក្រៃបាទគ្រៀងក្រៃទាត់ឆ្វេងក៏បានទាត់ស្ដាំក៏បានចាប់ទឹកហើយទឹកទី2ទឹកទី3បាទគូមិត្តភាពអន្តរជាតិគូទី1ទឹកទី3ទៅហើយគ្រៀងក្រៃជាមួយនឹងដុំកៅដាបាទជួបជើងទី1គឺដុំកៅដាគេយកឈ្នះបាទនៅទទួលបយ័នយើងបាទលើកទី2គឺនៅសង្វៀនសេងបាទលើកទី3នេះគឺនៅសង្វៀនបយ័នយើងទៀតហើយគឺនៅសង្វៀនវើកនេះបាទយ៉ាងណាក៏មិនភ្លេចដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺវើកបាទវើកនឹង Manchester City ត្រៀមខ្លួនជានិច្ចដើម្បីផ្ដល់ធម៌ពលដល់អ្នកវិសាវើកនៅមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់សុទ្ធ50លានរៀលចំនួន100រង្វាន់បាទអាយវ៉ាត់ទ័រហ្វាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយកំភ្លេចពិនិត្យក្រវិលកំប៉ុង13ឈ្នះទឹកប្រាក់ចាប់ពី5000រៀល10000រៀលនិង4លានរៀលបាទផ្សារទំនើបជីបម៉ងណូរ៉ូម៉លបើកដំណើរការហើយដែលមានទីតាំងនៅបណ្ដោយមហាវិថីព្រះនរោត្តមកែងផ្លូវ306និង370នឹងនាំមកនៅភាពភ្ញាក់ផ្អើលដ៏អស្ចារ្យច្រើនមកជូនលោកអ្នកបាទបាទទស្សនិកជនដ៏យើងទស្សនាជាបន្តទៀតបាទទឹកទី3ដែរកែវដាក្រហមគ្រៀងក្រៃខៀវកែវដាជាអ្នកផ្ដាល់ខេត្តកំពង់ចាមជើងព្រៃបាទវ័យ29ឆ្នាំដូចគ្នាគ្រៀងក្រៃក៏29ដែរបាទបានខកបាត់ប្រសាទបាទគ្រៀងក្រៃច្រើនជាងបាទចាក់ជើងក្រោមមួយរបស់គ្រៀងក្រៃទាត់ឆ្វេង
ចូលឆ្វេងស្ដាំរបស់កែវដាចូលផ្ទៃមុខរបស់គ្រឿងក្រៃបាទអត់បញ្ហាទេគ្រឿងក្រៃនេះមុខបាទស្វត្តណាស់បាទមកជើងស្ដាំរបស់កែវដាកាន់តែត្រូវកាន់តែចូលអូយកាប់ចានចូលវិញបាទស្ដាំសងពីកែវដាមកវិញភ្លាមដែរខាវឆ្វេងមួយរបស់កែវដាគ្រឿងក្រៃចាក់ក្រោមមួយសងវិញភ្លាមដែរបាទចេញស្មើគ្នាបាទកែវដាចេញលើគ្រឿងក្រៃចេញខាងក្រោមបាទគ្រឿងក្រៃនេះគេបកកែតាត់ហើយកៃរបស់គេនឹងបើសិនជាឆ្មក់ចូលអាចដែរណាកែវដាប្រយ័ត្នប្រយែងឆ្វេងស្ដាំបាទតែការប្រកួតបាទឈ្នះម្នាក់ម្ដងទេអត់តាន់អីទេយើងមើលការប្រកួតលើកនេះទៀតបាទតែប្រកួតនេះបាទគឺអ្នកឈ្នះបាន600000រៀលពីភេសជ្ជៈពើកម្លាំងវើបាទក្តាប់ដៃស្ដាំរបស់គ្រឿងក្រៃសងមកជើងស្ដាំកែវដាក្តាប់ដៃស្ដាំមួយទៀតអត់ចូលបាទកែវដាបាទធាក់កាត់ទាត់ក្រោមមួយជាកាត់ជើងក្រោមបាទសងកែវដាកែវដាក្តាប់ដៃគ្រឿងក្រៃឆ្វេងស្ដាំក្តាប់ដៃសងកែរបស់កែវដាទៅវិញអូបាទឆ្វេងស្ដាំរបស់កែវដាទាត់មកជើងស្ដាំឆ្វេងស្ដាំសងក្តាប់ដៃដូចគ្នាអាកាត់តែបាទរំជើបរំជួលហើយគូពិសេសរបស់យើងបាទបាទគ្រឿងក្រៃសម្រុកលោតកែវដាថយបាទថយប៉ុន្តែមិនមែនថយរត់ទេណាថយអូយបាទចាប់ទឹកទី3ដាក់មុខបាទទឹកទី4លោកអ្នកពិសាវើនៅមានឱកាសឈ្នះរង្វាន់ច្រើនជាងមុនទឹកប្រាក់50លានរៀលកើនឡើងដល់100រង្វាន់ទឹកក្រូចអាយអាយវ៉ាត់វ៉ាន់ទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះពិសាទឹកក្រូចអាយលោកអ្នកកំភ្លេចពីនិតវើក្រវល់កំប៉ុងលោកអ្នកនឹងឈ្នះរង្វាន់ទឹកប្រាក់ចាប់ពី5000រៀល10000រៀលរហូតដល់4លានរៀលផងដែរឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតរវាងគ្រឿងក្រៃតសិលាឆៃជាមួយនឹងដុំកែវដាវិញស្ដាំបោះជង្គង់មួយឡើងជង្គង់មួយរៀតរបស់កែវដាគោះកែងមួយរបស់កែវដាឡើងជង្គង់គ្រឿងក្រៃឡើងជង្គង់កែវដាសងឡើងជង្គង់សងរៀតតតឆ្វេងមួយរៀតអត់បញ្ហាទេតតឆ្វេងអូយតតស្ដាំមួយគ្រៀងក្រែចូលវាយបាត់ពីដៃផ្ទួនទួនផងដែរដរេចមួយដរេចរបស់កែដាញាក់ញាក់ជង្គង់ហោះមួយរបស់គ្រៀងក្រែតតស្ដាំសងរបស់កែដាតន់តន់ចិត្តផងដែរតតជើងក្រៅមួយរបស់គ្រឿងក្រៃកែដាទាត់សងវិញគ្រឿងក្រៃដើរចូលកែដាសេរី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 អូចូលចាប់ដើម1-2 1-2កែដាបាត់ស្ដាំមួយយ៉ាងម៉េចហើយគ្រឿងក្រៃដើរចូលរៀតបាត់ពួរគ្រឿងក្រៃកែដាធាក់ធប់វាយស្ដាំរបស់កែដា1-2 1-2បន្តការប្រកួតរៀតអើយជង្គង់ហោះតែកែដាទល់ទាន់បាទកែដាឆ្លាតណាស់បាទក៏សូមផ្ញើរូបភាពនេះជូនទៅបាទតំបន់ OP នៅកំពង់សោមហ្មងជូនដល់សម្លាញ់នេះក៏ពោទេសនាការផ្សាយផ្ទាល់បាទទេសនាទាំងអស់គ្នារាល់ការផ្សាយផ្ទាល់របស់បាទបាយ័នផងបាទចូលចិត្តណាស់រវល់យ៉ាងណាក៏នៅតែមើលដែរបាទក៏សូមផ្ញើសួរសុខទុក្ខជូនដល់បងប្អូននៅតំបន់នោះផងបាទសុខសប្បាយទាំងអស់គ្នាឥឡូវបន្តការប្រកួតទៀតកែដាទាត់ស្លាប់មួយទាត់ស្លាប់ជើងក្រៅមួយទៀតរបស់គ្រឿងក្រៃគ្រឿងក្រៃស្ទូតបាត់ភាក់ឆ្វេងទ
ាត់ស្ដាប់របស់កែដាសងដកឃ្លៀបន្តិចញ៉ាក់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 បាត់កែងមួយពីចងាយកោះកែងរបស់កែដាសងដើរចូលគ្រឿងក្រៃទៀះដៃចេញធ្វើអត់កើតទាត់ស្ដាប់មួយរបស់កែដាធាក់ទប់វាឆ្វេងវាស្ដាំវាឆ្វេងវាស្ដាំរបស់គ្រឿងក្រៃអត់ដល់កែដាដាក់មួយវិញភ្លួទាត់ស្ដាប់មួយរបស់កែដាឆ្វេងស្ដាំឆ្វេងស្ដាំទៀតហើយរបស់គ្រឿងក្រៃខ្ទាស់ជើងជាប់ចាប់ទឹកទី4ចាប់ទឹកទី4ហើយទឹកទី5ដែលជាទឹកដាច់ព្រាត់បាទទឹកដាច់ព្រាត់ហើយជាការប្រកួតសងសឹកជាលើកទី3បាទ2លើកហើយបាទឈ្នះម្នាក់ម្ដងបាទថ្ងៃនេះជួបម្ដងទៀតបាទកុំកែវដាជាមួយនឹងគ្រឿងក្រៃបាទតែមិនដឹងថាខាងណាឈ្នះទេតែលើកនេះគេថាបើសិនជាឈ្នះបាទនឹងទទួលបានទឹកប្រាក់60,000 រៀលពីវើកបាទយ៉ាងណាក៏មិនភ្លេចដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងគឺវើកបាទបាទភេសជ្ជៈពើកម្លាំងវើកបាទបង្កើនធម៌ពលជំនួយការចងចាំនិងបន្សាបភាពសវឹងយើងមានទឹកក្រូចអាយបាទអាយមាន3រសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបាទអាយ What the fun ទឹកបរិសុទ្ធកម្ពុជាបសុទ្ធគ្រប់ដំណក់ដើម្បីសុខភាពសម្រាប់ពិសានិងឆុងទឹកដោះគោបាទធានាគារជីបម៉ុងបាទប្រាក់កម្ចីផ្ទាល់ខ្លួនជាមួយធានាគារជីបម៉ុងលោកអ្នកនឹងទទួលបានកម្ចីរហូត10-12ដងនៃប្រាក់បៀវត្សរបស់លោកអ្នកហើយមិនតម្រូវឲ្យមានទ្រព្យបញ្ចាំសម្រាប់ព័ត៌មានបន្ថែមសូមទូរស័ព្ទទៅកាន់លេខ081 811 911បាទបាទលោកក៏សូមមកតាមដានទស្សនាដែលលើសង្វៀនបាទវើកគុណខ្មែររបស់យើងជាបន្តទៀតទឹកផ្ដាច់ព្រាត់ទៅហើយ4ទឹកហើយបាទ4ទឹកហើយស៊ីសងគ្នាទេបាទមានទៅមានមកបាទទាំងកណ្ដាប់ដៃទាំងកាយទាំងជើងមិនតែឃើញជើងហើយនឹងកណ្ដាប់ដៃច្រើនជាងបាទកែងចាញ់មួយមួយទេបាទពិសេសទាត់អាមកហើយគ្រឿងក្រៃទាត់ពីជើងទៅទៅចំកន្លែងបាទកន្លែងគេហៅថាបាទបាទកន្លែងនេះគេថាមនុស្សប្រុសប្រុសអញ្ញុលអារម្មណ៍ពីថាគេទាត់ចំមិនបាទអញ្ចឹងបាទឥឡូវអីទេបាទថាស្រាលដែរទេបាទថាត្រូវធ្ងន់យ៉ាងហ្នឹងបាទជាអាចសម្រាប់មនទីអីចឹងទៅគ្រឿងក្រៃក៏គ្មានចេតនាទាត់តែត្រូវដែរដល់ឥឡូវនេះរួចហើយបាទកម្លាំងមកវិញហើយទាត់ស្ដាំវាយស្ដាំរបស់ដាក់កែវដែរថយសិនបាទទាត់សងវិញពីគ្រឿងក្រៃគ្រឿងក្រៃបាទគឺបាទសម្រុកលើកែវដាមែនតើតាំងពីទឹកទី2មកគឺបាទសម្រុកដើរចូលទាត់អុយមកជើងស្ដាំរបស់កែវដាមួយស្អាតណាស់បាទមកជើងនេះចំចិត្តដើមទ្រុងគ្រឿងក្រៃគ្រឿងក្រៃសម្លាប់សម្លឹងកំពុងរត់តិចនិចបាទកន្លែងណាដែរណែកែវដាសន្លប់មើលបាទគ្រឿងក្រៃសួរកែវដាណាកន្លែងណាកន្លែងសន្លប់កែវដាចិត្តដល់សន្លប់ស្រួលស្រួលហ្មងបាទខ្ញុំមកវាយវាយយកឈ្នះដែរសន្លប់ហ្មងទាត់ជើងស្ដាំអូយបាទមកជើងនេះចូលដូចគ្នាហើយក៏កណ្ដាប់ដៃទៅមួយដែរមិញរបស់កែវដាបាទគ្រឿងក្រៃក៏លេងមើលម៉ោងចប់នៅបាទជិតចប់ហើយបាទខ្ញុំប្រាប់ចំនួនបាទមកជើងស្ដាំបាទ10 10វិនាទីទៀតទៅកែវដាសម្រុកម្ដងចប់ទឹកទី5ហើយបាទពីបាទកលាករទាំងពីរនេះគឺថាទូទាត់គ្នាដល់15ទឹកត្មងបាទជួបលើកណាក៏ឈ្នះបន្ទុគ្នាបាទឥឡូវនេះលើកនេះអារូបភាពយឺតៗបាទនេះមកជើងស្ដាំមកបាំងឃុំជាប់បាទបើសិនជាដកដៃឃុំនឹងចេញចូលក៏ចឹងក៏គ្រឿងក្រៃហើយបាទ
កន្លែងនេះនេះមកកែងប៉ោះកន្លែងហ្នឹងបាទទឹកទី1ចុងទឹកកន្លែងមិញនេះក៏ចូលមកដៃរបស់កៅដាវិញបាទតែកែងនៅទឹកទី1ហ្នឹងគឺធ្ងន់ដែរបាទចាំមើលលទ្ធផលបានតែកៅដាឬក៏គ្រឹងក្រៃបាទបាទត្រៀមហើយសម្រាប់កីឡាករទាំងពីរបាទញ៉ាកាដាចាំតែលើកដៃដែរបាទខៀវឈ្នះយក600000ដែរបើក្រហមឈ្នះយក600000បាទអ្នកអ្នកចាញ់នឹងអត់ដែរបាទបង្គោលក្រហមកីឡាករទុកកែតាបាទឈ្នះបាទឈ្នះកីឡាករបង្គោលខៀវគ្រៀងក្រៃតសិលាឆៃដោយពិន្ទុបាទអញ្ចឹងយើងបានមួយហើយកែវណាជាអ្នកទទួលបានជ័យជំនះលើគ្រៀងក្រៃដោយពិន្ទុបាទតែមើl